ងគុណអរគុណតាមបីតាគូអីជួយសាររបស់បីជើងខាងប្រកាន់ក្រៅលោកបងប្អូនទាំងអស់នោះទទួលអរគុណមកពលាទៅខហើយទឹកខិតទៅមកជួយក្តីជួយហើយទៅជាបតាតាមឈ្មោះអីហ្វៃអើចេះធ្វើបន្តទៀនទៀតចៅចៅត្រូវចាស់ប្រុសទាំងអស់បាទសមារាសមារីយុវជនយុវនារីពលជារបស់ពីណាតាមកលាំងកព្រួបាទពុទ្ធតោទីសង្ឃាយោអង្គអង្គជួនទៅគុណចៅទៅតាមបកជួយស្វែងរកព្រៃសពរសម្រាប់ការហររួចកាយជួយជួយចាស់បាទកុំឲ្យទៅណាមកនៅក្នុងសាទីសការៈទៅជាបានស្គងតែរឿងទីបរិបាទទៅបាទជួយចាស់ទៅជួយក្នុងអន្តរៈ